Good morning បងប្អូនបាទអរុនសួស្តីបាទព្រឹកនេះមកតេះមកកន្លែងការថ្ងៃនេះថ្ងៃសៅរ៍អបសុកពេលកង់មកឡើយចង់ថតតែហើយបងប្អូនមើលកន្លែងការនេះមានឆ្ងាយពីផ្ទះខ្ញុំប៉ុន្មាននេះផែជាថាយ៉ាងឆ្ងាយណាវា8 9គីឡូដីចុះហើយជិះកង់មកមកហត់ដែរមកដល់នេះមែនតាមផ្លូវអត់បានថតហ្នឹងឡើយចាំថតតែឲ្យបងប្អូនមើលបាទប្រហែលជារូបថតនេះប្រហែលជាញាក់បងប្អូនមកអភ័យតោះចុកជាមុនពួកខ្ញុំជិះកង់កង់វាលលាក់អារូបថតនឹងវាលលាក់ដែរបាទអញ្ចឹងបាទតិចតិចជួបគ្នាបាទបាទបាទអីធាក់ដែរតែខ្ញុំអត់ធាក់នៅខាងនោះឥឡូវខ្ញុំចង់ចូលមកកន្លែងទៅណាខ្ញុំចូលដែរហើយខាងនោះមាត់អូទេបងប្អូនមកអូនវិញឃើញទឹកតែតាមនេះក៏សាប់ដែរទៅណាក៏បានដែរលោកបាយឡូម៉ូនីហៅយីI'm
កន្លែងគេជាប់បាល់ហើយគេលេងបាល់ហើយទៅអូលីឡើងមកលើស្វៀនហ្នឹងមិញមិញនៅក្រោមមកជាជាយក្រុងណាំណាំឈើចិត្តអស់ស្អីក៏មើលឃើញដែរខាងនេះផ្លូវផ្លូវធំនេះមកដល់ក្រាផ្លូវធំទៅខាងនេះវិញទៅទៀតជីកតាមដងអានមកចូលទីក្រុងជាហត់ទៅគេចូលសម្រាប់កង់ផ្លើផ្លោឡានចង់ចុះទៅក្រោមអូយ៉ាមកនេះឡើងទៅលេងបាល់មកឃើញទេតែនេះបាទលេងបាល់ដល់អង្គុយបាន 50,000 នាក់គេជីកទូកបងប្អូនតែជាទេសចរមិនមែនមកពីបរទេសទេតែណាដោយថាពួកមកពីរដ្ឋផ្សេងៗអញ្ចឹងអូបងតែអញ្ចឹងនេះកង់កង់ពិសេសនេះកង់ធំធំហ៎មកអ្នកជីកកង់ណានេះសុចចាស់ចាស់ជីកកង់ធំធំបាទបងប្អូនបាទអញ្ចឹងបាទបងប្អូនស្ដាប់ភ្លេងកំសាន្តនេះខ្ញុំជីកតទៅមុខទៀតបាទมันអត់មានអីនិយាយឥឡូវមានបងប្អូនមើលទេសភាពហើយស្ដាប់ភ្លេងទៅកំសាន្តទៅបាទអញ្ចឹងចាំបាទជួបគ្នានៅខាងមុខដុតស្អីនេះតាមមាត់បឹងសត្វប្រវឹកហ្នឹងសួនច្បារអូតានេះខ្លាំងមិញនៅខាងនោះthank you.
bia tức. Maybe because there was a cable hanging out. Saram, hey Saram. Saram, ke mat tet pi tet ai ke mok kaup yo mdong ni. Sai sai ve vi chao hai ja. Na pom lueng lueng ni ke dak mon oi Saram chou lan phie tet lu. Tet to krao. ទូកវាមកបាត់ឡើយនឹងអីអស់អស់ផ្លូវឡើយវាទៅនឹងអាទ្វារទឹកបាទខ្ញុំជិះកង់មកដល់ទៅហើយហ្នឹងអត់ចូលទីក្រុងទេព្រោះទីក្រុងចង្អៀតចូលមកជាជាយផងវាគេមានធ្វើឲ្យយើងជិះកង់តាមជាជាយក្រុងហើយជិះមកដល់ដល់ហ្នឹងទៅវិញអត់ទូកក៏វាទៅវិញវាបត់ទៅវិញបាទបើអញ្ចឹងបាទចែកតិចទៀតជួបគ្នាទៀតបាទអូខេ